សួស្តីអ្នកនរគ្នាឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅបណ្ណាល័យជាតិដែលជាកន្លែងតាំងពីពណ៌លោកទី7បាទឥឡូវនេះឃើញថាបងប្អូនជាប្រវត្តិសិស្សានុសិស្សនិស្សិតទាំងអស់នៅក្នុងប្រទេសកម្ពុជានេះបានមកជួបជុំគ្នាដើម្បីមកទិញសៀវភៅច្រើនមែនទែនបាទឃើញថាការអានក្នុងប្រទេសកម្ពុជាការចាប់អារម្មណ៍សៀវភៅនៅក្នុងប្រទេសកម្ពុជាហាក់ដូចជាកំពុងតែប្រក្រៅនៅក្នុងឆ្នាំចុងឆ្នាំ2018នេះតែម្ដងបាទបាទមកសិនជាបងប្អូនទាំងអស់គ្នាដែលស្រឡាញ់សៀវភៅសូមមកកាន់ពីពណ៌សៀវភៅនៅបណ្ណាល័យជាតិនេះឃើញថាមានសៀវភៅច្រើនមែនទែនបាទខ្ញុំសូមជ្រាបប្រាប់អ្នកដល់ចិត្តជឿជាក់ជឿថាខ្មែរធ្វើបានបាទនេះជាលោកសិស្សទាំងអស់គ្នាចំណុចពិសេសរបស់ពិព័រណ៍សិភើនៅក្នុងឆ្នាំនេះនៅត្រង់ថាមានការចែកសិភើហ្វ្រីរហូតដល់100,000ក្បាលបាទហើយក៏មានការដោះដូរសិភើចាស់ថ្មីហើយនឹងរួមមានការបរិច្ចាគសិភើសម្រាប់ពិព័រណ៍សិភើនេះហើយការទិញសិភើនេះគឺមានការបញ្ចុះតម្លៃបាទអញ្ចឹងហើយមួយទៀតចំណុចពិសេសដែរគឺអ្នកដែលមកពិព័រណ៍សិភើនៅពេលនេះក៏បានជួបអ្នកនិពន្ធជើងចាស់នៅថ្មីនឹងហើយអញ្ចឹងដែលធ្វើឲ្យដំណើរនៃពិព័រណ៍សិភើនឹងឃើញថាមានការកើនឡើងច្រើនមែនទែនជាងបណ្ដាឆ្នាំកន្លងទៅបាទពិព័រណ៍សិភើនេះគឺបានចាប់ដើមពីថ្ងៃទី7រហូតដល់ថ្ងៃទី9បាទហើយធ្នូឆ្នាំ2018បាទ